អ្វ champions... ីមិត្តជាទីមេត្រីនៅកម្ពុជាគូអុយបារម្ភណាស់ថ្ងៃនេះបន្តរកឃើញមនុស្ស431អ្នកទៀតហើយដែលឆ្លង COVID-19 តំណនៃថ្មីចាញ់ដោយក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាស្ដីពីចំនួនអ្នកឆ្លង virus COVID-19 បានអោយដឹងនៅថ្ងៃទី20ខែមេសាឆ្នាំ2021នេះថាប្រទេសកម្ពុជាបានបន្តរកឃើញអត្រាអ្នកឆ្លងថ្មី រហូតដល់ចំនួន431នាក់កើតត្រឹម24ម៉ោងចុងក្រោយនេះតុនតំនិងនោះដែរមានចំនួនអ្នកជាសះស្បើយបន្ថែមចំនួន31នាក់ចំនួនអ្នកឆ្លង virus covid-19 នៅកម្ពុជាហាក់មានសន្ទុះឡើងខ្លាំងក្នុងរយៈពេលប៉ុន្មានថ្ងៃនេះគឺខ្ទង់រយរយតែម្ដងយ៉ាងណាក្រសួងសុខាភិបាលក្រុមគ្រូពេទ្យអាញាធរក៏ដូចជាក្រសួងពាណិជ្ជនានាបានកំពុងបង្កើនការការពារ សម្រាប់សុវត្ថិភាពប្រជាពលរដ្ឋទាំងអស់ដើម្បីជីវៀងកែឆ្លងមានការរៀបរៀងដាល់កាន់តែមានទុំហុំធុំសូមបញ្ជាក់ផងដែរថាក្នុងថ្ងៃនេះកម្ពុជាបានរកឃើញអ្នកស្លាប់គឺចំនួន4អ្នកបន្ថែមទៀតផងដែរដល់តនន័យនេះពិតជាគួរឲ្យបារម្ភខ្លាំងណាស់សូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នាបើមិនមានការចាំបាច់សូមកុំចេញក្រៅផ្ទះ ជាពិសេសនោះអនុវត្តតាមវិធានការរបស់กระทรวงសុខាភិបាល3កុំ3ការពារចា៎ហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា